កំបិតមុខពីរវាអាចសម្លាប់មនុស្សបើសិនជាយើងយកវាទៅចាក់មនុស្សតែវាអាចជួយសង្គ្រោះជីវិតមនុស្សបើយើងយកវាទៅវះកាត់អញ្ចឹងពេទ្យគាត់កាន់កាំបិតដូចគ្នាប៉ុន្តែគាត់កាន់កាំបិតដើម្បីវះកាត់មនុស្សជាបានមនុស្សវិជាចាប៉ុន្តែមនុស្សខ្លះគាត់យកកាំបិតទៅកាប់ស្លាប់សាច់អាសត្វកាប់សត្វអញ្ចឹងសម្លាប់សត្វចាកាំបិតដូចតែគ្នាប៉ុន្តែមួយស្លាប់មួយជួយសង្គ្រោះក្រាសិតសក់ចាខ្ញុំចង់យកសិតសក់ក៏បានបើខ្ញុំខឹងគេខ្ញុំយកអានឹងទៅបែកក្បាលគេបែកទេធ្ងន់ណាស់ណាចាអញ្ចឹងអីក៏ដោយក៏វាមុខពីរដែរសំខាន់យើងអ្នកចង់ប្រើយើងប្រើទៅលើអីឥឡូវយើងចង់ប្រើរបស់ហ្នឹងឲ្យវាមានប្រយោជន៍អត់ចំណេះដឹងដូចគ្នាបើសិនជាយើងមានចំណេះដឹងយើងកើតអំនួតយើងអួតក្អេងក្អាងហើយល្ងងហើយចេះមិនដល់អញអញឆាត់ប៉កែទៅជាមនុស្សម្នាក់ទៅឈួតបាត់ចឹងទៅវាក្អេងចឹងមនុស្សយើងកាលណាអួតក្អេងក្អាងគាត់មានអំនួតគាត់ទៅជាមនុស្សម្នាក់អាក្រក់ចាហើយមើលទៅគាត់ទៅចេញរបៀបមនុស្សអត់គួរឲ្យគ្រប់ទេអញ្ចឹងអីក៏ដោយយើងត្រូវប្រើវាឲ្យត្រូវផ្លូវរៀនដើម្បីឲ្យយើងឆាត់ប៉កែដើម្បីឲ្យយើងដាក់ខ្លួនដើម្បីយើងចេះចែកម្លែកមិនមែនយើងរៀនឆាត់ប៉កែហើយយើងទៅមើលងាយគេទេណាចាយើងមានលុយជួយអ្នកដែលគាត់អត់មានលទ្ធភាពយើងត្រូវជួយចែកម្លែកទៅគាត់មិនមែនមានលុយដេកយកមកពុលវង្វេងម្នាក់ឯងថាខ្លួនឯងប៉កែល្អអស្ចារ្យហើយអត់មានជួយគេសោះអាគេគ្រប់គ្នាចង់ដាច់ចោលងាប់ហើយយកលុយទៅម្នាក់ឯងចាតអស់ផងទុកធ្វើអីអត់ដែលយើងមាននៅលើលោកនេះយើងត្រូវប្រើវាឲ្យចេញជាប្រយោជន៍ល្អកុំយកវាទៅប្រើក្នុងផ្លូវអាក្រក់សូម្បីតែថ្នាំលេបក៏ដោយចាថ្នាំជាអាវុធមុខពីរលេបត្រូវជាលេបស្រួលងាប់អញ្ចឹងណាអញ្ចឹងក្នុងជីវិតរបស់យើងត្រូវយកអ្វីៗទាំងអស់មកប្រើឲ្យត្រូវផ្លូវយកភាពឈឺចាប់ក្នុងជីវិតដើម្បីពង្រឹងខ្លួនឯងឲ្យខ្លាំងមិនមែនយកភាពឈឺចាប់ក្នុងជីវិតមកបំបាក់ខ្លួនឯងឲ្យអន់ហើយដេកងាប់ទេ។